សប្តាហ៍ថ្ងៃនេះតារាសម្ដែងស្រីវ័យក្មេងកញ្ញាណានណានៅតែទទួលបានប្រជាប្រិយភាពពីแฟนៗជាច្រើនបើទោះបីនាងហាក់ដូចជាមិនសូវបានចូលប្រឡូកនៅក្នុងការងារសិល្បៈដូចមុនក៏ដោយតែកំពុងតែមានភាពមមាញឹកនិងមុខជំនួញថ្មីដែលកំពុងតែមានភាពប្រសើរឡើងជាលំដាប់តែការពីមុននេះបន្តិចស្រាប់តែមានរឿងដ៏ភ្ញាក់ផ្អើលបានកើតឡើងដែលនាងបានបង្ហោះប្រាប់ពីដំណឹងអាក្រក់មួយនៅលើបណ្ដាញសង្គមខណៈត្រូវបានចោទចូលគាស់ហាងលក់គ្រឿងសម្អាងរបស់នាងព្រមទាំងបង្ហាញរូបភាពចេញពីកាមេរ៉ាសុវត្ថិភាពឲ្យឃើញពីសកម្មភាពចោលយ៉ាងច្បាស់ច្បាស់យ៉ាងណាមិញបើទោះគណៈពេលដែលនាងបានប្រាប់ថាបានដាក់ពាក្យបណ្ដឹងរួចហើយแฟนៗជាច្រើនក៏សង្ឃឹមថានឹងចាប់បានចោលលួចនេះក្នុងពេលឆាប់ៗដើម្បីយកមកផ្ដន់ទាទោសទៅតាមច្បាប់ផងដែរ